សកម្មភាពធ្វើទៀកខ្វាយបងប្អូនគាត់ចាក់គ្រឿងចូលគាត់ញាត់ញាត់ចូលក្នុងណែនហើយគាត់ដេកអានឹងចិត្តហើយគាត់សប់គាត់ផ្លុំខ្យល់ចូលលើប៉ោងស្រោចគ្រឿងជំវិញខ្លួនវាហើយវាទៅអប់នៅក្នុងតៅរបស់គាត់បាទឥឡូវឆ្អែនគាត់កាប់កាប់ហើយដាក់ចានមើលទៅទំនងឆ្ងាញ់មែនទែនល្មមញ៉ាំបាយកកថ្ងៃ